ទី3ខឹងក្រាន់ជាងខូចនៅក្នុងវ័យមួយនេះរៀននិយាយថា no បន្តិចក៏មិនអីដែររៀននិយាយថា no ជាមួយនឹងរឿងដែលអត់បានការមនុស្សដែលអត់បានការការងារដែលអត់បានការព្រោះនៅក្នុងវ័យហ្នឹងគឺជាវ័យដែលយើងត្រូវចំណាយពេលវេលាទៅលើរឿងដែលសំខាន់បំផុតនៅក្នុងវ័យមួយនេះវ័យដែលគេកំពុងប្រឹងគេមកបបួលយើងយើងអត់មានពេលច្បាស់ណាស់គេអត់សប្បាយចិត្តជាមួយយើងទេហើយអ្នកខ្លះក៏ឌីលយើងទៀតក៏មានដែរណាគេថារវល់ជាងឯកឧត្តមទៅទៀតហើយស្លាប់ទៅយកលុយទៅតាមមិនមែនខំទេវាឈឺចាប់មែនតើតែអ្នកត្រូវចាំថាខឹងក្រាន់ជាងខូចគេខឹងយើងថ្ងៃហ្នឹងត្រូវគិតថាបើសិនជាយើងដុនដាបជាងហ្នឹងអនាគតទៅយើងអន់ជាងហ្នឹងទៀតណាគេស្អប់ខ្ពើមយើងលើសជាងហ្នឹង100ដងទៀតហើយខូចអនាគតរបស់យើងទៀតអញ្ចឹងឲ្យគេខឹងចោះក្រាន់ជាងខូចយើងស្វែងរកអ្វីដែលជួយដល់ជីវិតរបស់យើងយើងស្វែងរកអ្វីដែលចម្រុងចម្រើនដល់ជីវិតរបស់យើងព្រោះឱកាសមនុស្សមានអត់ច្រើនទេ